ជាបឋមនាងខ្ញុំសូមគោរពនិងជម្រាបសួរឯអាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលមានវត្តមាននៅទីនេះថ្ងៃនេះនាងខ្ញុំមានក្តីសោមនស្សរីករាយខ្លាំងឡើងដែលនឹងចូលរួមព្រឹត្តិការណ៍ TEDx ភ្នំពេញហើយនាងខ្ញុំនឹងលើកយកនៅប្រធានបទមួយដែលនឹងនិយាយអំពីអំពើហិង្សាទាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យាចាប្រហែលជាដំបូងនាងខ្ញុំសូមសួរអ្នកចូលរួមថាតើអ្នកចូលរួមនៅទីនេះបានដឹងឬក៏បានឃើញឬក៏ធ្លាប់ឮដែរទេថាតើអ្វីទៅជាអំពើហិង្សាទាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យាឬក៏ភាសាសាមញ្ញគេហៅថាអំពើហិង្សាទាក់ទងនឹង gender ដែលកើតឡើងតាមអនឡាញចាអូខេចាបើសិនជាមិនធ្លាប់ទេនាងខ្ញុំសូមលើកយកនៅករណីសិក្សាមួយចាដើម្បីចែកជូនជាការត្រេះរិះនិងឆ្លុះបញ្ចាំងទាំងអស់គ្នាកញ្ញាអេគាត់មានតំណែងតំណងស្នេហាជាមួយនឹងបរិសុទ្ធម្នាក់ដែលធ្វើការជាមួយគ្នាដំបូងឡើយតំណែងតំណងវាចាប់ផ្ដើមចេញពីការផ្ញើសារឬក៏ឆាតទៅវិញទៅមកហើយឈានដល់តំណែងតំណងស្និទ្ធស្នាលតាមរាងកាយហើយពួកគេក៏មានថតរូបជាមួយគ្នានៅពេលដែលពួកគេគេងជាមួយគ្នាក្រោយមកតំណែងតំណងមានភាពរកម្មរកោសហើយកញ្ញាអេក៏សុំបែកពីសង្សាររបស់គាត់ប៉ុន្តែសង្សារនឹងអត់យល់ព្រមទេហើយបានគម្រាមកញ្ញាអេថាបើសិនជាកញ្ញាអេមិនចេញមកជួបតាមការស្នើសុំណាត់ទេគាត់នឹងបង្ហោះរូបភាពដែលពួកគាត់គេងជាមួយគ្នានឹងនៅតាមបណ្ដាញសង្គម Facebook ចឹងពេលដែលទាំងអស់គ្នាឮករណីសិក្សាឬក៏ឧទាហរណ៍នេះមានអារម្មណ៍ថារៀងស្រដៀងឬក៏មានអារម្មណ៍ថាដូចជាប្រហែលដែរទេចាខ្ញុំគិតថាប្រហែលជាយើងអាចបានឃើញខ្លះនៅតាមបណ្ដាញសង្គមចាអញ្ចឹងសំណួរសួរថាអ្វីទៅជាអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យាឬក៏អំពើហិង្សាដែលកើតឡើងតាមអនឡាញចាតាមពិតទៅរហូតមកដល់ពេលនេះនិយមន័យការកំណត់និយមន័យនឹងនៅមិនទាន់មានការយល់ស្របជាសកលនៅឡើយទេថាតើអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យានឹងគឺជាអ្វីប៉ុន្តែនៅឆ្នាំ2021ភ្នាក់ងារសហប្រជាជាតិសម្រាប់ប្រជាជនដែលហៅកាត់ថា UNFPA នឹងគឺគេបានកំណត់និយមន័យនៃអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យាថាគឺជាអំពើហិង្សាទាំងឡាយណាដែលប្រព្រឹត្តឡើងដោយបុគ្គលម្នាក់ឬច្រើនអ្នកដោយមានចេតនាប៉ុនប៉ងចែករំលែកដោយផ្នែកឬក៏ដោយពេញលេញនៅតាមប្រព័ន្ធបច្ចេកវិទ្យាហើយអ្វីដែលសំខាន់បើយើងនិយាយអំពីទម្រង់នៃអំពើហិង្សាតាក់ទងនឹង gender ដែលកើតតាមប្រព័ន្ធបច្ចេកវិទ្យានឹងមានច្រើនមែនទែនតាមដែលនាងខ្ញុំសិក្សាស្វែងយល់ទៅមានដល់តែជាង40ប្រភេទមានច្រើនប៉ុន្តែទម្រង់ជាទូទៅដែលយើងតែងតែឃើញហ្នឹងគឺដូចជាការបង្ហោះរូបអាភារគម្រាមដើម្បីសងសឹកឬក៏ការបៀតបៀនតាមអនឡាញឬក៏ការលួចតាមជាដើមចាហើយអ្វីដែលសំខាន់គឺបើយើងនិយាយអំពីផលប៉ះពាល់នៃអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងជារួមយើងការសិក្សាស្រាវជ្រាវបង្ហាញថាផលប៉ះពាល់ហ្នឹងគឺវាកើតឡើងសម្រាប់មនុស្សគ្រប់រូបប៉ុន្តែការសិក្សាស្រាវជ្រាវបង្ហាញថាស្ត្រីនិងក្រុមអ្នកស្រឡាញ់ភេទដូចគ្នាគឺគាត់ងាយរងគ្រោះជាងបុរសក្នុងករណីអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមអនឡាញចា៎ហើយអ្វីដែលសំខាន់គឺវាប៉ះពាល់ដល់សង្គមសេដ្ឋកិច្ចនិងការអភិវឌ្ឍចា៎ហើយបើយើងនិយាយអំពីផលប៉ះពាល់សំខាន់មែនតើនឹងគឺវាធ្វើឲ្យមានការតានតឹងអារម្មណ៍កើតជំងឺថប់អារម្មណ៍ការបាក់ទឹកចិត្តជំងឺបាក់ស្បាតនិងក្នុងករណីខ្លះហ្នឹងគឺជនរងគ្រោះគាត់អាចធ្វើអត្តឃាតឬក៏ធ្វើបាបខ្លួនឯងចា៎អញ្ចឹងអ្វីដែលការសិក្សារកឃើញហ្នឹងក៏បង្ហាញមួយទៀតថាអំពើហិង្សាលើស្ត្រីនិងក្មេងស្រីដែលកើតឡើងតាមអនឡាញហ្នឹងវាផ្សារភ្ជាប់ជាមួយនឹងអំពើហិង្សាដែលកើតឡើងដោយផ្ទាល់មានន័យថាបុគ្គលម្នាក់គាត់អាចប្រព្រឹត្តអំពើហិង្សាដោយផ្ទាល់ហើយគាត់អាចប្រព្រឹត្តអំពើហិង្សាតាមអនឡាញឧទាហរណ៍ខ្ញុំគិតថាអ្នកចូលរួមមួយចំនួននៅទីនេះប្រហែលជាបានឃើញក្នុងសារព័ត៌មានកាលពីឆ្នាំទៅមានករណីនាយករងវិទ្យាល័យមួយរូបនៅក្នុងខេត្តកំពង់ឆ្នាំងគាត់បានរំលោភបំពានផ្លូវភេទទៅលើសិស្សស្រីក្នុងដូចជាអាយុ15ឆ្នាំហើយគាត់បានថតរូបคลิปវីដេអូមានចេតនាគំរាមក្មេងស្រីថាបើហ៊ានតរីកាប្តឹងសមត្ថកិច្ចគាត់នឹងបង្ហោះคลิปហ្នឹងចាអញ្ចឹងបង្ហាញថាតំណែងតំណងនៃអំពើហិង្សាតាក់ទងនឹង gender ដែលកើតឡើងតាមប្រព័ន្ធអនឡាញហ្នឹងគឺវាផ្សារភ្ជាប់ជាមួយនឹងអំពើហិង្សាដែលកើតឡើងដោយផ្ទាល់ចាអញ្ចឹងថាតើ
តនន័យឬក៏ទស្សនវិជ្ជាទូទៅនៅអំពើហិង្សាលើស្ត្រីដែលកាត់ឡើងតាមប្រព័ន្ធបច្ចេកវិទ្យានៅលើពិភពលោកហ្នឹងយ៉ាងម៉េចខ្លះចានៅឆ្នាំ2021 The Economist Intelligence Unit គឺគេបានធ្វើការសិក្សាប៉ាន់ប្រមាណទៅលើបណ្ដាប្រទេស51នៅលើសកលលោកហើយការសិក្សាស្រាវជ្រាវបង្ហាញថាក្នុងចំណោមស្ត្រីដែលប្រើប្រាស់អ៊ីនធឺណិតនៅលើពិភពលោកស្ត្រី38%គាត់រងគ្រោះដោយសារអំពើហិង្សាតាមអនឡាញហើយស្ត្រី63%គាត់បានស្គាល់ស្ត្រីម្នាក់ទៀតមានន័យថាអាចកាត់ឡើងចំពោះមិត្តភក្តិគាត់ឬក៏សាច់ញាតិរបស់គាត់ដែលរងគ្រោះដោយសារអំពើហិង្សាតាមអនឡាញហើយ85%គាត់បានឃើញករណីអំពើហិង្សាតាក់ទងនឹងយេនឌ័រដែលកាត់ឡើងតាមអនឡាញទៅលើស្ត្រីម្នាក់ទៀតអញ្ចឹងតន័យនឹងច្រើនមែនទែនបើយើងឆ្លុះបញ្ចាំងអំពីអ្នកចូលរួមសំទោសជាស្ត្រីនៅទីនេះបើយើងគិតមើលទៅប្រហែលជាអ្នកទាំងអស់គ្នាមួយចំនួនអាចធ្លាប់ឃើញទេប៉ុន្តែពេលខ្លះយើងអត់ចាប់អារម្មណ៍ឬក៏ពេលខ្លះយើងអត់ដឹងថាហ្នឹងគឺជាអំពើហិង្សាដែលកាត់ឡើងតាមអនឡាញទេចាអញ្ចឹងវាគួរឲ្យបារម្ភមែនទែនហើយអ្វីដែលសំខាន់បើយើងជាមនុស្សនៅក្នុងចំណោមមនុស្សវ័យក្មេងហ្នឹងគឺកាន់តែគ្រោះថ្នាក់ចាឥឡូវយើងឃើញតន័យជាសកលហើយចុះនៅបរិបទនៅស្រុកខ្មែរយើងមិនវិញចាតាក់ទងជាមួយនឹងយន្តការទប់ស្កាត់បើយើងពិនិត្យមើលមុននឹងយើងសិក្សាអំពីថាតើយើងធ្វើយ៉ាងណាដើម្បីចូលរួមឬក៏រកវិធានការដោះស្រាយអ្វីដែលសំខាន់យើងត្រូវធ្វើការសិក្សាស្វែងយល់អំពីឬគល់សិនហើយការសិក្សាស្រាវជ្រាវបង្ហាញថាកប៉ិតឬគល់នៃអំពើហិង្សាដែលកើតឡើងតាមអនឡាញហ្នឹងគឺវាផ្សារភ្ជាប់ជាមួយនឹងអំពើហិង្សាដែលកើតឡើងដោយផ្ទាល់ដែរឬគល់ដែលសំខាន់គឺវិសមភាព gender ផ្នត់គំនិត gender ដែលមានភាពរើសអើងឬក៏ដាក់គំនាបទៅលើស្ត្រីច្រើនជាងបុរសនៅក្នុងសង្គមឥឡូវឧទាហរណ៍នៅស្រុកខ្មែរយើងប្រហែលជាអ្នកទាំងអស់នេះអាចដឹងហើយស្ត្រីជាប្រៀបដូចជាកណាត់សបុរសជាមីទឹកដប់អញ្ចឹងពេលដែលមានករណីអំពើហិង្សាកើតឡើងហ្នឹងគឺតែងតែភាកច្រើនបន្ទោសទៅលើជនរងគ្រោះអញ្ចឹងដើម្បីដោះស្រាយទប់ស្កាត់អ្វីដែលសំខាន់គឺចូលរួមលើកកម្ពស់សមភាព gender និងផ្ដល់ភាពអង្អែងដល់ស្ត្រីអ្វីដែលសំខាន់គឺផ្ដល់ឱកាសនិងសិទ្ធិដល់ស្ត្រីនិងក្រុមដែលមានអត្តសញ្ញាណ gender ដទៃទៀតឬក៏ក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងឲ្យមានសមភាពដូចនឹងបុរសដែរចា៎ហើយត្រូវឈប់បន្ទោសជនរងគ្រោះមិនមែនពេលដែលឃើញករណីអំពើហិង្សាកើតឡើងមកពីស្ត្រីនឹងគាត់ទៅញ៉ាំស្រាឬក៏ដើរលេងយប់ជាមួយនឹងបុរសម្នាក់នឹងទេយើងត្រូវផ្លាស់ប្ដូរផ្នត់គំនិតរបស់សង្គមហើយយើងត្រូវបន្តការសិក្សាស្វែងយល់ឲ្យកាន់តែច្បាស់អំពីថាតើអ្វីទៅគឺជាបញ្ហាហើយយើងត្រូវធ្វើយ៉ាងណាដើម្បីចូលរួមដោះស្រាយទប់ស្កាត់ទាំងអស់គ្នាចា៎តនន័យអំពើហិង្សានៅកម្ពុជាបើយើងនិយាយអំពីកម្ពុជាសិទ្ធិមនុស្សគឺមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយកម្ពុជាយើងគឺជារដ្ឋភាគីទៅលើអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិ8ក្នុងចំណោមអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិសំខាន់ចំនួន9ហើយបើយើងនិយាយអំពីទិន្នន័យអំពើហិង្សាដែលកើតឡើងដោយផ្ទាល់វិញតាមការរបាយការណ៍ការអង្កេតវិទ្យាសាស្ត្រនិងសុខភាព CDHS ឆ្នាំ2021-22ហ្នឹងរកឃើញថាស្ត្រីនៅកម្ពុជាយើងដែលមានអាយុចាប់ពី15ដល់49ឆ្នាំ21%គឺគាត់រងគ្រោះដោយសារអំពើហិង្សាផ្លូវកាយផ្លូវចិត្តផ្លូវភេទពីដៃគូស្និទ្ធស្នាលរបស់គាត់ប៉ុន្តែសួរថាហ្នឹងគឺជាទិន្នន័យដែលកាត់ឡើងដោយផ្ទាល់ចុះទិន្នន័យដែលកាត់ឡើងតាមអនឡាញហ្នឹងយ៉ាងម៉េចវិញមុននឹងខ្ញុំឆ្លើយទៅដល់បរិបទទិន្នន័យសូមកលេចមើលរូបភាពដែលទាំងអស់គ្នាឃើញហ្នឹងតាក់ទងជាមួយទិន្នន័យដែលនឹងខ្ញុំដកស្រង់ពី Dara Report ឆ្នាំ2023នៅកម្ពុជាយើងនៅក្នុងត្រឹមខែមករាឆ្នាំ2023ចំនួនប្រជាជនសរុបរបស់យើងគឺមាន 16.86 លាននាក់ប៉ុន្តែចំនួនអ្នកប្រើប្រាស់ទូរស័ព្ទដៃមានដល់ទៅ 22.16 លាននាក់ច្រើនមែនទែនច្រើនជាងចំនួនប្រជាជនសរុបទៀតបើយើងធៀបទៅប្រហែល 131.5% ដែលឡែកទិន្នន័យអ្នកប្រើប្រាស់អ៊ីនធឺណិតវិញមាន 11.37 លានអ្នកប្រើប្រាស់ដូចគ្នា 67.5% ធៀបជាមួយនឹងប្រជាជនសរុបជនអ្នកប្រើប្រាស់បណ្ដាញសង្គមវិញមាន 10.95 លានអ្នកប្រើប្រាស់ធៀបជាមួយនឹងប្រជាជនសរុប 65% ប៉ុន្តែមិនមែនមានន័យថាចំនួនហ្នឹងវាមានន័យថាចំនួនមនុស្សទេព្រោះអីអ្នកចូលរួមនៅទីនេះបែរអ្នកខ្លះអាចមាន Facebook account អាចលើសពី1ក៏អាចថាបានដែរអញ្ចឹងវាអាចចំនួនហ្នឹងមិនមែនថាចំនួន 10.95 លានអ្នកប្រើប្រាស់ហ្នឹងស្មើនឹងចំនួនសរុបនៃប្រជាជនតែម្ដងទេចា៎ចុះទិន្នន័យ
ដែលជនរងគ្រោះដោយសារអំពើហិង្សាអនឡាញយ៉ាងម៉េចវិញបើយើងមើលអ្នកប្រើប្រាស់អ៊ីនធឺណិតនិងអ្នកប្រើប្រាស់បណ្ដាញសង្គមនៅស្រុកខ្មែរច្រើនមែនទែនជាពិសេសក្នុងចំណោមមនុស្សដែលមានវ័យក្មេងអញ្ចឹងការបារម្ភពីបញ្ហាអំពើហិង្សាតាក់ទងនឹង gender ដែលកាត់ឡើងតាមអនឡាញក៏គួរឲ្យបារម្ភដែរប៉ុន្តែយោងតាមការសិក្សាស្វែងយល់របស់នាងខ្ញុំគឺតន្ន័យហ្នឹងគឺអត់ទាន់មានទេនៅក្នុងរបាយការណ៍ CDHS ជាតិរបស់យើងឆ្នាំ2021-22ហ្នឹងក៏បានកំណត់ពីបញ្ហានេះដែរប៉ុន្តែថ្មីហ្នឹងអង្គការភ្នាក់ងារសហជីវជាតិ UNICEF ហ្នឹងគេបានធ្វើការសិក្សាស្រាវជ្រាវរកឃើញថានៅកម្ពុជាយើងហ្នឹងកុមារប្រហែល16,000 នាក់ដែលមានអាយុចន្លោះពី12ដល់17ឆ្នាំហ្នឹងគឺរងគ្រោះដោយសារការបៀតបៀនផ្លូវភេទឬក៏ការកេងប្រវ័ញ្ចផ្លូវភេទនៅតាមប្រព័ន្ធអនឡាញអញ្ចឹងវាគួរឲ្យព្រួយបារម្ភមែនតើហើយការសិក្សាស្រាវជ្រាវបង្ហាញថានៅពេលដែលមានការចែករំលែកករណីហិង្សាតាក់ទងនឹង gender តាមអនឡាញហ្នឹងការចែករំលែកការបញ្ចេញមតិយោបល់ហ្នឹងភាគច្រើនគឺអត់បានឆ្លុះបញ្ចាំងពីការគិតគូរឬក៏ការយកចិត្តទុកដាក់ចំពោះអារម្មណ៍របស់ជនរងគ្រោះទេប៉ុន្តែពេលខ្លះមានលក្ខណៈបន្ទោសជនរងគ្រោះផ្សាយចំអកឬក៏និយាយបែបកំប្លុកកំប្លែងអាហ្នឹងគឺជាចំណុចមួយដែលឆ្លុះបញ្ចាំងអំពីកម្រិតនៃការយល់ដឹងរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមនៅក្នុងកម្ពុជាដែរហើយបើយើងមើលពីមាតិកាដែលចែករំលែកនៅតាមបណ្ដាញសង្គមមាតិកាដែលមានលក្ខណៈបែបអវិជ្ជមានហ្នឹងគឺទទួលបានចំនួនអ្នកចូលមើលហ្នឹងច្រើនមែនទែនចាជំនាញបន្ទាប់សេចក្តីសន្និដ្ឋានសង្គមកាន់តែមានការរីកចម្រើនលើប្រព័ន្ធ digital និងការវិវត្តថ្មីនៃការប្រាស្រ័យទាក់ទងនឹងការផ្សារភ្ជាប់ជាមួយបុគ្គលឬមនុស្សថ្មីក៏កើតមានដែរឥឡូវហ្នឹងសង្គមកម្ពុជាយើងគឺគេហៅអីគេយកសម័យ digital អញ្ចឹងការបរិវត្តកម្ម digital ហ្នឹងគឺកាន់តែរីកចម្រើនអញ្ចឹងបច្ចេកវិទ្យាជួយយើងច្រើនប៉ុន្តែទន្ទឹមនឹងហ្នឹងវាក៏ធ្វើឲ្យជនប្រព្រឹត្តឬក៏ជនល្មើសហ្នឹងគាត់មានវិធីសាស្ត្រថ្មីក្នុងការប្រព្រឹត្តបទអក្រិតដែរហើយអំពើហិង្សាដែលកាត់ឡើងតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងគឺជាទម្រង់ថ្មីមួយដែលតាក់ទងអំពើហិង្សាតាក់ទងនឹង gender ដែលកាត់ឡើងតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងវាកាត់ឡើងជារឿយហើយវាគ្រោះថ្នាក់វាមានការវិវត្តហ្នឹងគឺចាប់រហ័សពេលខ្លះយើងតាមអត់ទាន់ទេអញ្ចឹងវាទាមទារឲ្យយើងត្រូវបន្តការសិក្សាស្វែងយល់ឲ្យកាន់តែស៊ីជម្រៅដើម្បីយើងអាចចូលរួមទប់ស្កាត់និងដោះស្រាយបញ្ហាទាំងអស់គ្នាតាមមតិយោបល់ចុងក្រោយអ្វីដែលសំខាន់នាងខ្ញុំចង់ជម្រាបជូនថារាល់ព័ត៌មានឬក៏អ្វីទាំងអស់ដែលអ្នកទាំងអស់គ្នាចង់ចែករំលែកនៅលើបណ្ដាញសង្គមវាគឺជាសិទ្ធិនិងជម្រើសរបស់អ្នកប៉ុន្តែត្រូវចាំថាប្រសិនបើបុគ្គលដទៃទៀតឬក៏បុគ្គលណាម្នាក់មានចេតនាប៉ុនប៉ងចង់ប្រើប្រាស់ព័ត៌មានទាំងអស់នោះវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងឯងហើយអ្វីដែលសំខាន់វាអាចបង្កជាហានិភ័យឬក៏ផលវិបាកដល់យើងអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នចា៎ហើយប្រសិនបើអ្នកទាំងអស់គ្នាបានជួបប្រទះឬក៏បានឃើញករណីអំពើហិង្សាតាក់ទងនឹង gender ដែលកាត់ឡើងតាមប្រព័ន្ធផ្សព្វផ្សាយអ្វីដែលសំខាន់សូមកុំតក់ស្លុតហើយសូមមេត្តាកុំចែករំលែកពេលខ្លះយើងឃើញព័ត៌មាននឹងសូមមេត្តាកុំចែករំលែកតហ្នឹងគឺជាការចូលរួមរបស់យើងទាំងអស់គ្នាហើយយើងត្រូវដឹងថាអ្វីដែលសំខាន់សូមមេត្តាជួយរាយការណ៍គេហទំព័រហ្នឹងប្លុកចោលឬក៏ជួយសម្រិតសំណាងមាតិកាណាដែលអ្នកគួរមើលនៅលើបណ្ដាញសង្គមហើយបើសិនបើករណីធ្ងន់ធ្ងរអ្នកទាំងអស់គ្នាគួរតែធ្វើការស្វែងរកជំនួយពីមនុស្សដែលអ្នកទុកចិត្តឬក៏អ្នកប្រឹក្សាយោបល់ដែលមានវិជ្ជាជីវៈអ្នកទាំងអស់គ្នាក៏អាចស្វែងរកជំនួយពីក្រសួងកិច្ចការនារីតាមរយៈគេហទំព័រ Facebook របស់ក្រសួងផងដែរចា៎ជាចុងក្រោយសូមចាំថាគ្រប់ទម្រង់នៃអំពើហិង្សាតាក់ទងនឹង gender ទាំងអំពើហិង្សាដែលកាត់ឡើងអំពើហិង្សាលើស្ត្រីដែលកាត់ឡើងតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងគឺជាកំហុសរបស់ជនប្រព្រឹត្តតែម្នាក់គត់មិនថាស្ត្រីស្លៀកពាក់បែបណាទៅណាដើរលេងជាមួយអ្នកណាវាមិនបានមានន័យថាជនប្រព្រឹត្តនឹងរួចខ្លួនទេវាមិនមែនជាកំហុសរបស់នាងទេសូមស្ដាប់នាងដែលយកចិត្តទុកដាក់ហើយឈប់បន្ទោសជនរងគ្រោះចាសសូមអរគុណ